សួស្តីបងបងទាំងអស់នៅក្នុង Facebook ទាំងអស់ជាទីស្រឡាញ់ខ្ញុំបាទ LN ម្ចាស់ទ្រង់ទ្រាយធំម្ចាស់ស៊ើបអង្កេតថ្ងៃនេះខ្ញុំបាននឹងមកបកស្រាយនៅជីវប្រវត្តិរបស់ខ្ញុំជាមួយនឹងអូនពេជ្រនេះបន្តទៀតបាទគឺជាជីវិតនៃជីវប្រវត្តិនៃការទំនាក់ទំនងរបស់ខ្ញុំគឺមុនដំបូងអូនពេជ្រគេមកប្រាប់ប្អូនស្រីខ្ញុំនេះប្អូនស្រីខ្ញុំថាមីងខ្ញុំមិនយកប្តីទេខ្ញុំចាំពូមកពីកូរ៉េខ្ញុំប្រកប10000ចង់ទៅសើចហើយខ្ញុំមិននឹកឃើញថាអឺមកគ្នាចាំបងអូនពេជ្រចាំខ្ញុំហើយហ្នឹងឲ្យរៀបចំទៅសួរចិត្តសួរថ្លើមសួរចាស់ចាស់ហើយក៏អឺព្រមចាំចិត្តចាំថ្លើមរៀងរៀងខ្លួនក៏អត់ប្រកែកអត់អីដែរហើយសន្យាមួយចាស់ចាស់ហើយសន្យាទៀតថានឹងចាំបងហើយមិនគួរណាតែ3ខែទៅទៅពេញ3ខែទៅគេមានថ្មីមួយទៀតនេះសង្សារគេដល់ពេលគេមានថ្មីគេភ្លេចខ្ញុំគេប្រកបតែ1500ដល់ពេលគេប្រកប1500ទៅអឺសង្សារចាក់សង្សាររបស់គេហ្នឹងគេអត់មានលុយប្រកបក៏បែកគ្នាទៅនោះដល់ពេលខ្ញុំបានដឹងថាបែកគ្នាក៏ខ្ញុំចាប់ផ្ដើមទៅលួងយកវិញដែរលួងមិនក៏មិនព្រមលួងមិនក៏មិនស្ដាប់ដែរភ្លេចសន្យាហើយសន្យាមួយប៉ាម៉ាក់ចាស់ចាស់អីភ្លេចយកហើយមែននេះក្បាលខូចណាស់ក្មេងក្បាលខូចគាត់ឯងនេះក្បាលខូចជាងគេណាក្បាលខូចណាស់គាត់ឯងណាហើយខ្ញុំមិនដឹងថាលួងមិនក៏មិនស្ដាប់ដែរមានប្រកាសពាក្យកំ pl ែងកំ pl ែងបងក្រុងនឹងចំណាយទឹកប្រាក់ពី500ទៅ1000ដុល្លារដើម្បីស៊ើបអង្កេតចង់ដឹងថាឯងចេះស្មោះឬក៏អត់ការស៊ើបអង្កេតនៅតែបន្តដរាបណាការសង្ស័យនៅតែមានតាមពិតនេះគាត់តែជាពាក្យកំ pl ែងកំ pl ែងខ្ញុំនិយាយលេងជាមួយសង្សារខ្ញុំតើដូចជាគ្មានបានប៉ះពាល់ដល់បងបងឯណាទេបងបងគាត់ខ្ញុំឆ្លងមកគាត់នាំគ្នាជេរខ្ញុំហើយខ្ញុំជាអ្នករងគ្រោះហើយជាអ្នកដែលគេក្បត់ដែរតើហើយមិនក៏គាត់មកជេរខ្ញុំអញ្ចឹងខ្ញុំឆ្លងដែរហើយខ្ញុំចង់និយាយប្រាប់ថាប្រាប់អូនពេជ្រនេះបងចង់ប្រាប់អូនឯងថាបងនៅស្មៅអូនឯងជានិច្ចព្រោះបងនឹងចាំសន្យាជាមួយប៉ាម៉ាក់អូនឯងជាមួយយាយតាអូនឯងថាបងនឹងត្រូវថែរក្សាអូនឯងអញ្ចឹងណាអ្នកណាដែលឆាតមកស្រឡាញ់បងឆាតមកសុំស្រឡាញ់បងក៏បងបដិសេធហើយបងយកឆាតទាំងអស់ហ្នឹងទៅផុសប្រាប់អូនឯងមើលទៀតផុសប្រាប់អូនឯងមើលអូនឯងឃើញស្រាប់ហើយបងនៅស្មោះជាមួយអូនឯងជានិច្ចបងអត់ទាន់បានក្បត់ទេនៅព្រោះបងបានចាំសន្យាជាមួយប៉ាម៉ាក់យាយតារបស់អូនឯងឥឡូវបងចង់សួរអូនឯងគឺថាអូនឯងចេះស្មោះហើយឬនៅបើថាចេះស្មោះហើយអេតមកបងនឹងចាំទទួលព្រោះបងអត់ទាន់បានដាក់ចិត្តស្រឡាញ់ណាក្រៅពីអូនឯងទេណាស្រឡាញ់បងក៏បងបដិសេធណាស្រឡាញ់បងក៏បងបដិសេធហើយបងចង់និយាយថាម្នាក់នេះគ្រាន់តែជាមិត្តធម្មតារបស់បងទេហើយសូម្បីតែការអង្គុយក៏មិនបានប្រហែលជាឃ្លីបគ្នាប្រហែលប្រហែលជា2សង់ទីម៉ែត្រអីក៏មិនបានទៅសាច់គុណប្រានគ្នាដូចគ្នាទាត់បានអស់ខ្លួនប្រានអីនៅណាទេនៅតាធម្មតាតើអូនដូចជាមិត្តភក្តិធម្មតាតើខ្លួនប្រាំបងនៅល្អសុទ្ធបលសុទ្ធស៊ីនល្អអូនពេជ្រអូនពេជ្រអូនឯងចេះស្មោះនៅអូនចេះស្មោះនៅក្មេងក្បាលខូចលួចក្បាត់បងអស់ម្ដងឥឡូវបងនឹងពងបើកការស៊ើបទៀតអូនឯងបន្តទៀតបងនឹងបើកទ្រង់ទ្រាយធំលើអូនឯងបន្តទៀតការស៊ើបអង្កេតនៅតែបន្តដរាបណាការសង្ស័យនៅតែមានអញ្ចឹងបើអូនឯងចេះស្មោះហើយអេតមកព្រោះឱកាសរបស់អូនឯងនៅតិចតូចបងស្រឡាញ់អូនឯងសង្ឃឹមថាអូនឯងចេះស្មោះហើយអេតមកបងឆាប់ឆាប់ណាកូនពៅកុំឲ្យបងនឹងចាំយូរបងនឹកអូនឯងណាបងនឹកអូនឯងខ្លាំងណាស់ឬអត់ពៅអើយកូនពៅចេះស្មោះហើយនៅអេតមកបងចាំយូរណាស់នេះបងចាំអូនឯងយូរមែនតើចាំឡើងងុយគេងហើយនេះហើយពេលដែលឃើញបងផុសវីដេអូអញ្ចឹងជេរបងសិតតែអាចឈួនមិនអាចឈួតទេអាចឈួន ឆចង្កដាក់សអ៊ូនឹងណោឈួនជេអាឈួនមិនជេអាឈួតទេក្បាលខូចណាស់គេអ្នកស្មោះនេះហើយស្មោះតាំងពីយូរហើយនៅតែអត់ជឿគេទៀតជេរគេទៀតក្បាលខូចណាស់អេតមកលឿនមកបាយបាយអូនសម្លាញ់ឲ្យឆាប់អេតមកបងណាកុំចាំយូរពេកបងនឹងចាំអូនឯង។